ការងារកម្ពុជានេះគឺសំខាន់ហើយយើងបានដឹងទាំងអស់គ្នាថានៅគ្រប់ប្រទេសទាំងអស់ការវិវត្តមុនគេបំផុតហើយក្បាលម៉ាស៊ីនក្នុងការទាញកំណើនសេដ្ឋកិច្ចគឺភាគច្រើនគឺពាក់ព័ន្ធជាមួយនឹងការអភិវឌ្ឍខាងផ្នែកអចលនទ្រព្យនេះឯងទាំងនៅចិនទាំងនៅវៀតណាមទាំងនៅថៃទាំងនៅជប៉ុនផងដែរប៉ុន្តែគ្រាន់តែថានៅក្នុងវិស័យនេះជាទូទៅរៀងរាល់ 20 ឆ្នាំឬមួយក៏អីគឺវាត្រូវធ្លាក់ចុះមកសាំងដោយសារតែវាកំណើនជួនកាលខ្ពស់ពេកអញ្ចឹងឥឡូវនេះជាពេលវេលាមួយដែលវានៅត្រឹងក៏ជាពេលវេលាដែលល្អសម្រាប់ក្រុមហ៊ុនជីបម៉ុងដែលមានយុទ្ធសាស្ត្រច្បាស់លាស់គឺយកឱកាសនេះដើម្បីពង្រីកនៅការបណ្ដុះបណ្ដាលធនធានមនុស្សនៅក្នុងស្រុកដើម្បីធ្វើម៉េចផ្ដល់ឱកាសឲ្យធនធានមនុស្សនៅក្នុងស្រុកអាចមានលទ្ធភាពដើម្បីធ្វើការងារនេះជាមួយអ្នកឯកទេសមកពីក្រៅផង ក៏ដើម្បីយកធនធានទាំងអស់នេះទៅផ្សព្វផ្សាយបន្ថែមទៀតដើម្បីធ្វើឲ្យការងារសំណង់ឬមួយក៏ការអភិវឌ្ឍអចលនទ្រព្យផ្សេងៗកាន់តែមានតម្លៃថោកដោយសារអីដោយសារតែជាងរបស់យើងមានប្រសិទ្ធភាពនៅក្នុងការប្រើប្រាស់ប្រភេទសំណង់ស៊ីម៉ង់ដោយសារជាងរបស់យើងចេះរបៀបគេហៅថាបូករឺមួយក៏ចេះរៀបអិតរៀបអីចឹងគឺថាធ្វើឲ្យតម្លៃនៃការ សាងសង់ឬមួយអចលនទ្រព្យនេះគឺវាថោកជាងមុនហើយជាមួយនឹងពេលវេលាដែលអាចស្ងួតបានលឿនជាងមុនហើយជាប់មួមបានល្អជាងមុនគឺធ្វើឲ្យអតិថិជនដែលទទួលបាននៅសមិទ្ធផលជាផ្ទះជាហេដ្ឋារចនាសម្ព័ន្ធដែលអភិវឌ្ឍដោយក្រុមហ៊ុនជីបម៉ុងគឺថាពេញចិត្តទៅនឹងគុណភាពដែលក្រុមហ៊ុនជីបម៉ុងផ្ដល់ជូនជាងខ្ញុំគិតថា សម្រាប់ក្រុមហ៊ុនដទៃផ្សេងទៀតគាត់ក៏ប្រហែលជាមានយុទ្ធសាស្ត្ររបស់គាត់ក៏ប៉ុន្តែសម្រាប់ក្រុមហ៊ុនជីបម៉ុងការជ្រើសរើសយកឱកាសបណ្ដុះបណ្ដាលធនធានមនុស្សនៅក្នុងស្រុកនៅក្នុងដំណាក់កាលនេះគឺមិនមែនជារឿងធម្មតាទេខ្ញុំគិតថាជាការមើលដ៏វែងឆ្ងាយហើយជាការគិតដ៏ត្រឹមត្រូវហើយដែលនៅថ្ងៃមុខគឺមានតែការប្រើប្រាស់ធនធានរបស់យើងនៅក្នុងស្រុកនោះទេដែលទី 1 ជួយទៅដល់ការងារសង្គមរបស់យើងផង ទី 2 ប្រកាន់ប្រសិទ្ធភាពនៃការគ្រប់គ្រងក៏ដូចជាខ្សែសង្វាក់ប្រតិកម្មរបស់យើងផងទី 3 គឺធានានិរន្តរភាពបើទោះបីជាមានវិបត្តិឬមួយកើតឡើងពីព្រោះយើងជាអ្នកនៅក្នុងស្រុកជាមួយគ្នាអញ្ចឹងគឺយើងមិនរត់ចោលទៅតាទេបើសិនជាការប្រើប្រាស់កម្លាំងពីខាងក្រៅឬមួយក៏អីច្រើនពេកទី 1តម្លៃក៏វាថ្លៃទី 2ក៏មិនប្រកាសថាគេនៅជាមួយយើងក្នុងគ្រប់កាលៈទេសៈនោះទេដែលវាទាមទារឲ្យក្រុមហ៊ុនត្រូវវិនិយោគច្រើនសម្